សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមជួយគាំទ្រគាត់ផងកូនខ្មែរអ្នកបាត់ដំបងអាចឆ្នៃឡានចេញពីឈើមើលទៅពិតជាស្អាតខ្លាំងណាស់រថយន្តឈើមួយគ្រឿងត្រូវបានបង្កើតឡើងដោយបុរសម្នាក់រស់នៅខេត្តបាត់ដំបងដែលក្រុងឡានត្រូវបានធ្វើឡើងពីឈើសស្អាតចំណែកឯស្តុបខាងក្រោយវិញឆ្នៃពីស្តុបរថយន្តម៉ាក Highlander និងផ្នែកខាងមុខត្រូវបានតុបតែងឡើងដោយប្រើស្តុបរថយន្តម៉ាក Lucy បុរសសង្ហាម្ចាស់ឡានត្រូវបានមហាជនសរសើរថាគំនិតច្នៃប្រឌិតរបស់កូនខ្មែរខេត្តបាត់ដំបងពិតជាពូកែមែនទន្ទឹមនោះម្ចាស់គណនី Facebook ឈ្មោះសុកខេងបានឲ្យដឹងថានេះជាលទ្ធផលរបស់ Highlander បង្កាត់ពូជជាមួយនឹង Lucy 303ចាពិតជាគួរឲ្យសរសើរមែនទែនដែលបងប្រុសមានគំនិតច្នៃប្រឌិតរថយន្តចេញពីឈើបែបនេះចាគឺមើលទៅពិតជាប្លែកហើយរថយន្តនេះដែរត្រូវបានច្នៃឡើងចាគឺដោយគាត់បាននិយាយថានេះជាលទ្ធផលរបស់ Highlander បង្កាត់ពូជជាមួយនឹង Lucy 303ចាគឺគាត់បានបង្ហោះនៅក្នុងគណនី Facebook របស់ខ្លួនក៏មានការសៀចែករំលែកតតគ្នាជាច្រើនចាក៏បានធ្វើឲ្យល្បីនៅក្នុងបណ្ដាញសង្គមរបស់យើងផងដែរហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់គ្រងគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា